បាទសូមប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេកអភិសាយនោះទៅហើយបាទសម្លេងនៅអត្តបទស្រង់បាទខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1កងរាជវុធហានរិទ្ធនេះពេញចាប់ខាត់ខ្លួនមេតុងទីនអនឡាញល្បីឈ្មោះអ្នកនាងអឿនមូលីកាតាមដីកាតឡាការបាទប្រិយមិត្តនេះគឺតកតងនឹងរឿងរ៉ាវជំនាញការចាប់ខាត់ខ្លួន អ្នកនាងមូលីកាតែកតារាចម្រៀងល្បីឈ្មោះរូបផងដែរក្រោយពីល្បីរឿងរ៉ាវលើតុងទីងថាចម្ពាក់កូនតុងទីងរាប់ម៉ឺនដុល្លារឯណោះឥឡូវនេះត្រូវបានខាត់ខ្លួនហើយបានទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2អូនហ្វាហ្វាហាមក្មេងក្រោមអាយុ18ឆ្នាំចូលមើលរឿងស្នេហាល្ងងបុកល្ងងព្រោះមានឈុតឆាកដៅសាច់បាទប្រិយមិត្តបានដឹងហើយអូនហ្វាហ្វាដែលគេស្គាល់ថាតារាសម្ដែងស្រីម្នាក់ ចូលចិត្តបង្ហាញភាពសិចស៊ីនិងដងខ្លួនដល់ស្រស់ស្អាតរបស់ខ្លួនឥឡូវនេះស្រាប់តែមហាជនមានការរិះគន់ផងដែរដែលហ្វាហ្វាបានថតសម្ដែងនៅក្នុងរឿងស្នេហាល្ងងបុកល្ងងហ្វាហ្វាក៏បានហាមក្មេងក្រោមអាយុ18ឆ្នាំចូលមើលរឿងរបស់ខ្លួនផងដែរបាទតើហ្វាហ្វាបង្ហោះសារបែបណាចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅ កងរាជវុធហាត់រេឌីភំពេញបានចាប់ខាត់ខ្លួនមេតុងទីនអនឡាញដល់ល្បីល្បាញគឺអ្នកនាងអឿនមូលីកាតាមដីកាតឡាការរេឌីភំពេញបានតាមអាវុធហាត់រេឌីភំពេញបានឲ្យដឹងព័ត៌មានបឋមថាមេតុងទីនអនឡាញដល់ល្បីល្បាញមួយរូបគឺអ្នកនាងអឿនមូលីកាត្រូវបានកម្លាំងកងរាជវុធហាត់រេឌីភំពេញចុះខាត់ខ្លួនបានហើយនៅពេលវេលាម៉ោង15:25នាទីថ្ងៃទី14ខែធ្នូឆ្នាំ2022តាមដីកាឲ្យចូលខ្លួនរបស់លោកច្រឹងខ្មៅ ព្រះរាជអាជ្ញានៃអัยការសាលាដំបងរាជភំពេញលេខ606អយកចុះថ្ងៃទី12ខែធ្នូឆ្នាំ2022ពាក់ព័ន្ធនឹងករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានជាការកត់សម្គាល់អ្នកនាងអឿនមូលីកាដែលជាអតីតតារាចម្រៀងមួយរូបបានសម្រាប់ពីសិល្បៈហើយងាកមករកស៊ីអ្នកលក់តាមអនឡាញវិញបន្ទាប់មកអ្នកនាងបានប្រកាសបើកធ្វើជាមេតុងទីនធំតាមអនឡាញតែម្ដងធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំង ដោយសារអ្នកនាងតែងតែបង្ហាញប្រាក់ដុល្លារអាមេរិកទាំងបាច់ទាំងបាច់រាប់សិបលានដុល្លារនៅលើបណ្ដាញសង្គមនោះបន្ទាប់ពីបានធ្វើមេតុងទីនតាមអនឡាញមិនទាន់បានប្រមាណផងស្រាប់តែអំឡុងចុងខែវិច្ឆិកាឆ្នាំនេះអ្នកនាងអឿនមូលីកាបានប្រកាសខ្សែធនហើយអ្នកនាងអឿនមូលីកាបានរៀបរាប់ថាទោះកូនរត់កូនបោកូនបន្លំកូនមិនមានទំនួលខុសត្រូវសងលុយខ្ញុំមកវិញខ្ញុំនៅតែនិយាយពាក្យដដែលថានឹងទៅរកលុយសងកូនកូនរងគ្រោះទាំងអស់ มันเอาบัตรส่งใบวดดลาลอยย่อมสกจัดลุลานลุระบารบอต่อแต่อ้อให้ในท้าย่อมเบาเตียดแมนเตให้ย่อมมันส่งเอาไว้จานปีบองปอนลอยส่งตรมตกไปเวลีเอาย่อมรกปีจำนวนโซนหมกวิ้งดังใบซองบองปอนได้มันตอนบานลอยให้บองปอนอาจหมกเพื่ออาจกระซาบานดังใบจำนวนจัดมนุษย์นะได้จองบานชีวิตและหมกดอจำนวนนั่งคือเมนเต មនុស្សណាដែលចង់ឲ្យគេបោកមនុស្សណាដែលខំកសាងកេរ្តិ៍ឈ្មោះបានមកដល់ចំណុចនេះហើយក៏ត្រូវមកខ្លាចជាបែបនេះមានអ្នកណាចង់បានជីវិតបែបនេះទេមានអ្នកណាចង់ខុសទេអញ្ចឹងសូមបងប្អូនអនុគ្រោះឈប់បន្តការជេរការវាយប្រហារការផុសចំពោះរូបខ្ញុំតទៅទៀតផងចុះខ្ញុំខ្សែកធននិងតុងទីននិងអស់ហើយឲ្យមិនបានបោកបងប្អូនទេបើមិនជឿអាចឆែកកង ABA នឹងឆែកមើលបានថាខ្ញុំសល់អ្វីខ្លះពេលនេះបាត់បង់អ្វីខ្លះនៅពេលនេះ ខ្ញុំក៏ជាជនរងគ្រោះម្នាក់ដែរហើយសួរថាលុយបាត់ទៅណាអស់គឺលុយកូនដេញហើយរត់មិនបង់កូនបន្លំ ABA Edit ABA ហើយខ្ញុំនឹងមិនឲ្យពួកវារួចខ្លួនដែរខ្ញុំនឹងចាត់ការតាមផ្លូវច្បាប់ទេពួកវាឲ្យបានឲ្យអស់ដើម្បីបានលុយយកមកឲ្យកូនតុងទីនលឿនលឿនហើយខ្ញុំសុំទោសកូនតុងទីនទាំងអស់ដែលខ្ញុំមានការធ្វើប្រហែសខ្លាំងក្នុងការគ្រប់គ្រងតុងទីនមួយរយៈក្រោយនេះបាទប្រិយមិត្តនេះគឺតកតងនឹងរឿងរ៉ាវ ในการจับคลุนแนนเอิร์นมูลิกาหากจะจ่ายการจัดการบาทหลบตายสมัยตรอบสมบัติเวลานพิจารณาตุ่มเนิบตุ่มเนิบบาเมียนองกระเรียกเวงสนามไอบาบังฮอลลุยต่างบัดต่างบัดบาเลนี่เคยท้าไต่บานสมัติกิจบาจับกอดคลุนให้ตั้งซาไต่จึงใส่ใจนะบาใส่กอดลุยอากุนปริมัดสำหรับการตามดานในอัตบัดใครนี่ยืมมาตามดานในอัตบัดมือติด អូនហ្វាហ្វាហាមក្មេងក្រោម18ឆ្នាំចូលមើលរឿងស្នេហាល្ងងបុកល្ងងព្រោះមានឈុតក្តៅសាច់ខ្លាំងអូនហ្វាហ្វាតារាស្រីសាច់សក់ជ័យកំពុងត្រូវបានទីផ្សារសិល្បៈពោះព្រោះនាងមិនត្រឹមតែមានទេពកោសល្យផ្នែកសិល្បៈដ៏ប៉ិនប្រសប់នោះទេ
Tại bà cờ lê lúc nên tôi trở lôn đồng khuôn trong bò sạch xó cháy. Nâng mục mọt mình bồn sài rồi bỏ nên cứ xó sát. Tại chất mà hà chốn bàn mùi cho. Bạch mình nít rây sát phá phá bàn cờ đọc đồng này chế tù ách để khăn xài phép chốn bà phết ọc đồng mũi. Còn tại rừng mùi nít bàn bằng châu chốt cha mà đồ sinh chết nà sài hát xì chùm rực lắng. Trong trầm đoàn chân thá, sài hà là ngôn bột là ngôn. Đã miên chốt cha sạp xa, rồi bọt tù ổng sấy, rồi lịch đoàn khuôn dàng sạch xí, đột ả rõm tù bọc, áo chú lụa ổng vên. Hai xông bây tay mà hà chốt nạ tù sản nạ, khó khăn anh nợ đoàn khuôn đột tố cho lốn, tạ tiếng rồi bọt. Rồi bọt tù ai sấy rụt nịch đài. Giang ná, krak xa phép dân bà phết ọc rung kháng lớn. Bán chạm bánh chăng xa như lưu bản đàn chân cung. Cái khơi mặt tệ chạy chạy vệ nhạy chạy tràn. Nóng nút dây sát phá phá có bàn bằng hò xá hàm bán đọt tù sinh chân thá. Bố tài sản này hả có thơ ở khuôn khai chế bình lưu ngôn. Rương lưu ngôn bọc lưu ngôn chế rương bà phết ọp rúng. Tá chế rương bà phết đọc rằm bầy bốc. Mến kông đọc rằm bầy chân năm hà mơ. Bà, bình mật này cử tạ tường đừng các nhà phá phá và khuyên thà. Rồi bị miền ca rì cùn cho tràn phong đá. Bà bàn bằng hò xá. Bà nị dê rịp rộp hai gọt đồ chì hàm khu mình. Bà kông một dụt đọc rằm bầy chân năm chôn mơ. Hãy subscribe cho kênh Ms.Molika để không bỏ lỡ những video hấp dẫn.